ខ្ញុំគិតថាអ្នកប្រុសធ្វើដំណើរហត់នឿយណាស់ខ្ញុំបានចង់តែនេះជាមកជួយអ្នកប្រុសពិសាទៅតតែក្តៅក្តៅណាមិនបាច់ទេខ្ញុំមានកិច្ចការត្រូវធ្វើខ្ញុំមិនខានដល់ព្រះមហាក្សត្រីទេណាំនាងជន់តែបដិសេធបែបនេះមិនសមទេលោកគួរតែគួរសមតិចតែទទួលយកទឹកចិត្តរបស់គេតែឈប់តែអ្នកប្រុសថាងកុំបារម្ភអីពិសាតាមស្រួលទៅខ្ញុំនឹងប្រាប់ពីស្ថានភាពនៅក្នុងវាំងម្ដងមួយទូមកគុំអរគុណហើយនិយាយអញ្ចឹងនៅក្នុងដំណាក់របស់ទ្រង់តើមានអាណាចេះយុទ្ធសាស្ត្រដែរទេព្រះអង្គសពតិហត្ថវិជាគុណណាស់ទ្រង់បានជួបខ្ញុំនៅលើសំពៅហើយបង្ខំឲ្យខ្ញុំធ្វើជាអ្នកមនាងបន្ទាប់មកទ្រង់បានឲ្យខ្ញុំធ្វើអាវុធទឹកប្រើប្រាស់យុទ្ធសាស្ត្រតាមបំណងរបស់ទ្រង់អ្នកប្រុសគឺជាអ្នកដែលបានឃើញគឺមួយក្នុងចំណោមវាប៉ុន្តែហេតុអីព្រះអង្គចង់បានវាតើប្រើវាដើម្បីអ្វីខ្ញុំមិនយល់ពីអ្វីនោះទេថៃលាស់ម្នាក់នេះមកតែស្មោះត្រង់ចំពោះចឹងឆិនណាតែនៅពីក្រោយបង្ខំស្រីផ្សេងមកតែយើងទេត្រូវហើយគេជាមនុស្សលាក់ពុតប្រហែលជាមានអ្វីនៅពីក្រោយរឿងនេះមើលទៅអ្វីដែលបានប្រើខ្ញុំត្រូវតែពិនិត្យមើលហើយគេរបស់មួយនេះពិនិត្យមើលទៅក្លិនស្រាវាតែងតែមានការផ្លាស់ប្ដូរជារៀងរាល់ថ្ងៃវត្ថុមួយនេះគឺស័ក្តិសិទ្ធិណាស់តែបើមានក្លិនស្រាខ្លាំងនោះវាត្រូវបានព្យួរនៅក្នុងរោងស្រាជារៀងរាល់ថ្ងៃអរគុណអ្នកមនាងដែលបានបញ្ជាក់ថ្វាយបង្គំលាហើយមិនអីទេព្រះអង្គយានតានគឺនឹងមានពេលច្រើនទៀតព្រះអង្គទូបង្គំមិនស្គាល់គ្រឿងលម្អដែលព្រះអង្គគ្រោងនោះទេតើវាគឺជាអ្វីទេអូរបស់នេះគឺគ្រូចាប់បិសាចក្នុងវាំងពីមុនបារម្ភខ្លាចវិញ្ញាណអាក្រក់ក្នុងវាំងមិនដកថយក៏ឲ្យរបស់នេះមកយើងការពារខ្លួនអាចកម្ចាត់បិសាចនិងការពារខ្លួនបានទោះដើមពោអាយុ1000ឆ្នាំពិតជាវត្ថុសម្រាប់ការពារបិសាចពិតមែនប៉ុន្តែវាមានក្លិនមិនធម្មតាទេពិបាកក្នុងការកែតម្រូវបើទ្រង់ជួបអ្វីមួយដែលប៉ះទង្គិចវានឹងវិលមករកទ្រង់វិញជាមិនខាននោះទេលោកកុំបារម្ភអីណាយើងបានបញ្ចូលវាជាមួយនឹងស្នែងសត្វអណ្ដើកហើយនៅមានដីទៀតធ្វើឲ្យវាកាន់តែខ្លាំងក្លាប្រើប្រាស់អ្វីគ្រប់យ៉ាងដែលល្អបំផុតគ្រឿងផ្សំទាំងអស់នេះពិតជាពិសេសណាស់មិនមែនជាអ្នកជំនាញទេពិបាកមើលដឹងជួយមិនក៏ព្រះអង្គនៅពីរឿងនេះច្រើនម្ល៉េះឬមើលក៏ព្រះអង្គកំពុងតែហាត់យុទ្ធសាស្ត្រអ្វីមួយព្រះអង្គថ្ងៃនេះមានគ្រូសិស្សម្នាក់បានទៅកន្លែងរបស់ព្រះសេដ្ឋី2ក្រាបទូលយើងមានប្រតិកិច្ចត្រូវធ្វើលោកផឹកតាមសម្រួលទៅណាព្រះអង្គសូមយាងក្រាបទូលជើងចង្កៀងផ្សេងទៀតត្រូវបានប្រឡាក់ដោយក្រមួនហេតុអីបានជាស្អាតបែបនេះលុះត្រាតែ
វាមិនមែនសម្រាប់បំភ្លឺអំណាចនៃវិញ្ញាណប្រមូលផ្ដុំនៅទីនេះវាប្រហែលជាកន្លែងដែលភីលឺហាត់ហើយគួរអាណិតណាស់ដែលទេវតាបង្ក្រាបបិសាចមកដល់ទីនេះមានតែທາງជ័យទេទើបអាចបំបែកបានស្រានេះមិនត្រឹមតែមានក្លិនរុក្ខជាតិនិងក្របធនជាតិតែប៉ុណ្ណោះទេហើយមានក្លិនឈាមតិចៗផងណាសញ្ញាដែលខ្ញុំបានផ្ញើទុកមុនពេលដែលខ្ញុំចូលមកឯងពិតជាលឿនមែនខ្ញុំបារម្ភពីភាព slot boat របស់ឯងដែលបានអូខ្ញុំនឹងយិនតានមកជាមួយអ្នកទាំងអស់គ្នាមើលទៅនោះជាមនុស្សស្រីដែលបានបាត់ខ្លួនមនុស្សស្រីទាំងនោះបានស្លាប់ដោយចិត្តបាច់កនិងបង្ហូរឈាមដូចជាមិនមែនបណ្ដាលមកពីវិញ្ញាណអាក្រក់នោះទេគឺស្លាប់ដោយសារតែមនុស្សមិននឹកស្មានថាមនុស្សចង្រៃនោះរត់លឿនអញ្ចឹងទេកុំបារម្ភអីខ្ញុំកំណត់តាមដានគេហើយអូអញ្ចឹងក៏តែប្រញាប់តាមគេទៅឡោនៅទីនេះវេទមន្តបានមកផាយហើយមើលទៅគេដឹងខ្លួនហើយជួយយាយផងឲ្យឆាប់ឡើងមានឃាតករមានឃាតកររត់ទៅតាមនោះដេញតាមទៅព្រះអង្គកុំព្រួយប្រតិយអីធម្មពលតាមដានឃាតករបានឃើញពលឺហើយទូមង្គមនឹងលាតត្រដាងទូមង្គមនឹងថាព្រះអង្គលួចហាត់យុទ្ធសាស្ត្រឯងកុហកយើងទោះព្រះអង្គជាមនុស្សប៉ុន្តែទ្រង់បានប្រព្រឹត្តអំពើអាក្រក់ជាខ្មោចនិងបិសាចទៅទៀតហេតុអីក៏ព្រះអង្គធ្វើរឿងផ្ដេសផ្ដាសបែបនេះពិតជាផ្ដេសផ្ដាសណាស់
សូម្បីតែស្ដេចបិសាចដ៏អស្ចារ្យលោកក៏ចាំបាច់ប្រើរូបរាងមនុស្សមកការពារខ្លួន ឈប់ ដែរ និយាយឆាប់ធ្វើអ្វីម្យ៉ាងទៅអស់ចាមែនស្នាមឈាមការលះបង់ឈាមគឺជាបិសាចសម្រាប់មនុស្សដើម្បីបំពេញបំណងធ្វើមិនអាចជាព្រះអង្គបាន បើយើងនៅទីនេះមានអ្វីកាត់ឡើងបើគ្មានយើងនោះក៏គ្មានពិភពលោកដែរ អញបានសម្រាប់មនុស្សដើម្បីមហិច្ឆតាខ្លួនឯងដើម្បីមនុស្សជាទីស្រឡាញ់ក៏ឯងចាត់ប្រកាន់ថាបិសាចកាច់សាហាវដែរ ពួកឯងជាអ្នកចាប់បិសាចប៉ុន្តែនៅជាមួយនឹងពួកបិសាចមិនក៏ពួកឯងហ៊ានរិះគន់យើងបែបនេះគឺព្រះអង្គជាអ្នកចាប់ផ្ដើមនៅរឿងនេះកុំធ្វើដូចជាមនុស្សគ្មានកំហុសនៅពេលដែលការពិតលាតត្រដាងនោះបិសាចផ្កានោះមានអីតាក់ទងជាមួយយើងទេកុំនិយាយច្រើនពេលនេះរាងកាយយើងត្រូវការបន្ថែមធម៌ពលទៀតហើយ ឆ្នាំអាយុវែងរបស់យើងជិតបានទទួលជោគជ័យហើយពួកឯងមិនអាចបញ្ឈប់យើងបានទេ វានៅក្រោមយុទ្ធសាស្ត្រមិនថានេះជាការឬក៏ជាមនុស្សខ្ញុំអាចហៅបាននាងចោះធ្វើអីខ្ញុំមានដំណោះស្រាយយិនតានរកទៅមួយជាភៀនយិនតានអ្នកណាឲ្យនេះធ្វើអញ្ចឹងខ្ញុំគួរតែឃុំនេះនៅខាងឃ្លោកតែខ្ញុំអាចសង្សឹកឲ្យចឹងឈិនផ្កាទាំងនេះមិនសំខាន់ទេឆ្នាំអាយុវែងមកយាមហើយប្រមោះផ្ដុំវិញ្ញាណអាក្រក់យកសេរីរាង្គខាងក្នុងទាំងអស់ទ្រង់បង្កើតទន្លេឈាមបំផ្លាញអ្វីគ្រប់យ៉ាងសម្លាប់ជីវិតមនុស្សជាច្រើនមូលបង្កាច់ទៅលើចែងឈិនមិនក៏ហ៊ាននិយាយថាស្រឡាញ់គេទៀត
ទ្រង់ដឹងថាការស្រឡាញ់គឺជាអ្វីទេគឺនាងធ្វើឲ្យខ្ញុំខកចិត្តព្រះមហេសីមិនបានចេញមកយូរហើយព្រះអង្គក៏ទើបតែជាពីប្រជជនដែរញឹកញាប់មានការផ្លាស់ប្ដូរពួកយើងពិតជាព្រួយបារម្ភណាស់សុខឹមថាព្រះអង្គតែងតាំងអ្នកម្នាងថ្មីឲ្យបានឆាប់បង្កើតតែស្នងរាជបែបនេះទើបឈ្នះចិត្តប្រជារាស្ត្រក្រាបទូលយើងបានសន្យាជាមួយព្រះមហេសីរួចហើយពួកយើងនៅជាមួយគ្នារហូតមិនក្បត់គ្នាទេវាមិនអាចទៅរួចទេក្នុងការជ្រើសរើសស្នំថ្មីនោះព្រះអង្គវាអាចជាជំងឺចាស់ទេទៅហៅរីស្ពេតមកបាទព្រះអង្គហើយឡារាជពេទ្យនិយាយថាដោយសារតែត្រង់ផ្ទះសាពេកម្ល៉េះហើយបានជាបេះដូងដាញញាប់ជំងឺចាស់បានជាយូរណាស់មកខែហើយដូច្នេះមិនចាំបាច់បារម្ភទេណាទោះបីជាសះស្បើយក៏ដោយយើងមិនខុសពីមនុស្សធម្មតាទេយើងជាមនុស្សដែលគេគោរពត្រូវតែរស់នៅ100ឆ្នាំមានជីវិតអមតៈហេតុអីបានជាត្រង់នៅតែឆ្លក់វិញចង់ធ្វើជាទេវតាទៀតយើងធ្លាប់មានជំងឺប្រចាំកាយស្ទើរតែបែកពីនេះរហូតទៅហើយមិនឲ្យយើងខ្លាចយ៉ាងម៉េចកាត់ទៅយើងមិនអាចធ្វើទេវតាបានមិនយូរមិនឆាប់ទេយើងនៅតែបដោះដំណើររបស់យើងទៅឲ្យអ្នកដទៃយើងស្ថិតនៅក្រោមសម្ពាធរបស់ទីប្រឹក្សាយើងគ្មានបំណងយកស្នំផ្សេងទៀតទេព្រោះបងនឹងអូនបានព្រមព្រៀងគ្នាហើយបើអូនមិនជួយបងទេមិនអាចបំពេញបំណងបងមិនអាចបំពេញទីសន្យាមួយជីវិតបានទេជាងឈិនសូមអូនឲ្យឆ្នាំអាយុអមតៈមកបងមកជីវិតរបស់ត្រង់ខ្លីណាស់គ្រាន់តែចង់រស់នៅពី3ថ្ងៃទៀតខ្ញុំម្ចាស់ជួយត្រង់ឲ្យមានសុខភាពល្អត្រង់អាចរស់នៅរហូតដល់ចាស់ហេតុអីក៏នៅតែមិនគ្រប់គ្រាន់ទេអូនគឺជាបិសាចអាចមានជីវិតអមតៈប៉ុន្តែបងវិញរស់បានតែ20-30 ឆ្នាំទៀតតែប៉ុណ្ណោះទេវាជាការមើលងាយពេកហើយអូនអាចជួយបងបានហេតុអីទៅបានជាអូនអាត្មានិយមមិនព្រមជួយបងបែបនេះត្រង់គឺជាអ្នកធ្វើរឿងគ្រប់យ៉ាងហេតុអីក៏ឲ្យខ្ញុំម្ចាស់ជួយត្រង់ផៃឡាហេតុអីក៏ត្រង់ខ្លាចទៅជាមនុស្សលោភលន់យ៉ាងនេះត្រង់នៅចាំរឿងរបស់ពួកយើងនឹងក្តីប្រាថ្នាពួកយើងទេបងប្រកាសចាំហើយប៉ុន្តែតើអូនដឹងទេដើម្បីរក្សាពាក្យសន្យាតើបងមានសម្ពាធប៉ុណ្ណាទេមន្ត្រីទាំងអស់ស្នើសុំរបស់រស់ស្នំថ្មីតែបងមិនខ្វល់ទេតើអូនបានគិតពីអារម្មណ៍បងទេជាងឈិនមិនមែនមកផ្លាស់ប្ដូរទេគឺអូនបានផ្លាស់ប្ដូរបើត្រង់យកស្រីស្នំថ្មីបង្កើតអ្នកបន្តវេនអាចសម្រួលស្ថានភាពរបស់ត្រង់អាចយកស្រីស្នំថ្មីបានតែកាលដោយកាលពីម្សិលមិញប៉ុន្តែអ្វីខុសគ្នាបាត់ជាគាត់ជួនណាស់អ្នកម្នាក់ស៊ីងតើពូកែខាងវេទមន្តពួកគេទាំងនេះប្រកែកច្រៀងណាស់ប៉ុន្តែមិនល្អដូចអូនទេហេតុអីក៏អូនមិនសម្ដែងនៅលើឆាតទេដើម្បីលើកទឹកចិត្តពួកយើង
ខ្ញុំម្ចាស់មិនអាចជួយអ្វីដល់ទ្រង់មិនស័ក្តិសមធ្វើជាមហេសីឡើយចឹងឈិនស្លាសុំឃុំខ្លួនក្នុងដំណាក់ចាប់ពីពេលនេះតទៅមិនចាក់ចេញពីទ្វាររាជវាំងជាដាច់ខាតព្រះមហេសីមិនចង់ឃើញព្រះអង្គតើទ្រង់មិនចង់ជួយព្រះអង្គទេចឹងឈិនគឺអូនជាអ្នកក្បត់ពាក្យសន្យារបស់ពួកជាងថ្ងៃក្រោយកុំស្ដាយក្រោយអីទោះបីជាខ្ញុំម្ចាស់ជាប់នៅក្នុងរាជវាំងក៏ដោយក៏ខ្ញុំម្ចាស់មិនស្ដាយដែរមហិច្ឆតារបស់ទ្រង់នឹងមិនអាចសំណងបំណងឡើយរករៀងប៉ិនមិនស្ទាក់ស្ទើរនឹងការបង្ហាញរករៀងបិសាចទេគេបានធ្វើអត្តឃាតសូម្បីតែបាត់បង់ធម្មពលវេទមន្តគេបានរំលាយព្រលឹងដើម្បីធ្វើថ្នាំអាយុវែងគេបានធ្វើរឿងគ្រប់យ៉ាងមិនបានជានៅបន្ទុកទៀតគេនិយាយថាគេបានស្រឡាញ់ខ្ញុំប៉ុន្តែបដិសេធមិនព្រមជួយខ្ញុំឲ្យមានជីវិតអមតៈនោះទេបើខ្ញុំនៅជាមួយគេរហូតនោះមិនមែនជាការស្រឡាញ់គ្រប់គ្រាន់ទេបើគេមិនចង់លាក់វាពីខ្ញុំហេតុអីខ្ញុំត្រូវហាត់វិជាសិលទាំងនេះហើយចាប់ប្រកាន់គេធ្វើអីទ្រង់បានឆ្លុះបង្វិញជីវិតអមតៈគេមិនបានកុហកទ្រង់ទេក្នុងលោកនេះគឺគ្មានអ្វីជាអមតៈនោះឡើយទ្រង់ឯងរស់នៅរហូតដល់ពេលនេះមិនមែនដោយសារថ្នាំអាយុវែងដែលទ្រង់បានធ្វើនោះទេប៉ុន្តែដោយសារតែចាងឈិនស្វែងរកវត្ថុស័ក្តិសិទ្ធិសម្រាប់ទ្រង់ដើម្បីឲ្យទ្រង់នៅរស់ប៉ុន្តែទ្រង់មិនដឹងពីកម្ពស់មេឃនិងជម្រៅផែនដីមិនដឹងពីរបៀបដឹងគុណទេដឹងតែពីលោភលន់ច្បាប់នេះជារបស់ទ្រង់ហើយនឹងគេអ្វីដែលខ្ញុំខ្លាចនោះថាវានឹងកាត់ឡើងនៅថ្ងៃនេះឥឡូវវាខ្លាចទៅជាការពិតហើយឯងចង់មានន័យថាម៉េចចាងឈិនដើម្បីទ្រង់20ឆ្នាំមុនគេបានខ្ចីរបស់ពីទូបង្គំទៅ20ឆ្នាំមុននេះគេគ្រាន់តែចង់ឲ្យទ្រង់សប្បាយចិត្តតែប៉ុណ្ណោះហើយពេលនេះក្តីសង្ឃឹមរបស់គេត្រូវរលាយគេបានជាស្លាប់ទៅវិញដល់ពេលយើងយកវត្ថុទឹកមកវិញហើយចម្លែករបស់លោកបានទេនេះមិនជាបិសាចធម្មតាទេតើគេជាអ្នកណាដៃរបស់លោកបានប្រឡាក់ដល់ឈាមលោកត្រូវបានដាក់ទោសនៅឋានលើចាងឈិនត្រូវតែមានផ្លូវថ្នាំវីតាមីនប្រហែលជាមានថ្នាំវីតាមីននៅក្នុងប្រអប់នេះហើយត្រូវតែមានថ្នាំវីតាមីននៅក្នុងប្រអប់ប្រហែលជាមានវិធីដើម្បីបើកវាហើយចាក់សោបបេះដូងគឺជាវីតាមីននៃតកលបិសាច់កាយធ្វើឡើងដោយកាក់កិនមានតែដោះស្រាយចំណងនៅក្នុងចិត្តទើបអាចបើកបានចឹងឈិនខ្លាចទៅជាបិសាច់សាហាវគឺប្រតលោកអាចបើកប្រអប់នេះបានគឺមានតែលោកទេអ្វីដែលចាំងឈិនចង់បានគឺជាទឹកភ្នែកគូស្នេហ៍របស់គេចឹងឈិនផៃលើរៀបអភិសេកព្រះមហេសីវាជារឿងសំខាន់អូនហើយនឹងបងបានបញ្ចូលក្នុងសៀវភៅប្រវត្តិសាស្ត្ររួចហើយ
គ្រប់ចំនួននៅបានដឹងហេតុអីក៏អូនចង់សរសេរសម្បត្តិអាពាហ៍ពិពាហ៍ទៀត ខ្ញុំម្ចាស់មិនខ្វល់ថាឆ្លងកាត់ប្រវត្តិសាស្ត្រទេវាជាអ្វីដែលខ្ញុំម្ចាស់ចង់បានណាពេលដែលសរសេរឈ្មោះរួមគ្នាគឺបញ្ជាក់ថាពួកយើងគឺជាគូរស់នៅជាមួយគ្នាជារៀងរហូតខ្ញុំម្ចាស់នឹងថែរក្សាវាទុកឲ្យបានល្អថ្ងៃណាដែលទ្រង់ក្បត់ពាក្យសន្យាខ្ញុំម្ចាស់នឹងព្យាបាលជំងឺរបស់ទ្រង់បំពេញបំណងប្រាថ្នារបស់ទ្រង់មិននឹកស្មានថាបានផ្ដល់គុកថ្មីដល់ទ្រង់ឡើយពីដើមរហូតដល់ចប់ជាងឈិនសង្ឃឹមថាទ្រង់មានសុវត្ថិភាពនិងមានសុភមង្គលជួបទ្រង់នៅថ្ងៃណាមួយបានឆាប់ជាមួយគ្នាស្រឡាញ់គ្នាទៅវិញទៅមកមានភ្នំនិងទន្លេដ៏ធំជោគល្អគួរអាណិតអ្នកនៅចំពោះមុខសូមត្រឹមបេះដូងបងដោយពីមុនកុំសរសើរនគរតែត្រូវសរសើរមនុស្សចឹងឈិនមានដង្ហើមចុងក្រោយរបស់ចឹងឈិននៅធម្មពលពិតនៅក្នុងផ្កាគេគួរតែឲ្យផៃលាន់ជួបគេជាលើកចុងក្រោយដែរចឹងឈិនពួកពេលហើយបងខុសហើយបងមិនចង់រស់នៅអមតៈទេចឹងឈិនបំណងប្រាថ្នារបស់នាងបានខ្លាចជាការពិតសុំតែបានសោះកុំបារម្ភនឹងខ្ញុំនឹងចាំពេលសន្យារបស់យើងខ្ញុំនឹងមើលពិភពលោកនេះជំនួសនាងពើពលទាំង5និងការយល់ច្រឡំទាំង6អារម្មណ៍7និងចូលចិត្ត8សរសេរសភៅដែលមិនអាចបំភ្លេចបានឋានទាំង3និងសមុទ្រទាំង4យិនតានតើនាងគិតថាខ្ញុំយកភ្នែកចម្លែកមកវិញខុសឃើញដែរទេបាត់ផៃលាជឿជាក់លើចាំងឈិនជីវិតមិនគួរបែបហ្នឹងទេជាគូស្នេហ៍គួរតែស្មោះត្រង់នឹងគ្នាមិនគួរមានការសង្ស័យទេបើថ្ងៃណាមួយនាងបានដឹងថាខ្ញុំកុហកនាងនោះ
តើនាងនឹងធ្វើយ៉ាងម៉េច តើលោកម្ចាស់ភ្នំធ្លាប់ធ្វើអ្វីឲ្យខ្ញុំខកចិត្តមែនទេនៅជាធម្មជាតិដើម្បីឲ្យលោកខ្លាចជាកូនជាសេះចាត់ទុកជាការតបស្នង ពេលនេះខ្ញុំបានសារលបងភ័យលែបើយុទ្ធសាស្ត្ររបស់គេគឺมันអាចដាក់វិតមុនលើយន្តតានបានទេ គេធ្វើបែបនេះគឺនៅក្នុងភាពងងឹតដូចជាមិនដឹងខ្លួនអញ្ចឹងបើបែបនេះធ្វើបាបយន្តតានោះមិនពាក់ព័ន្ធនឹងករណីនេះទេ ស្រេចអានទូស្លាប់ហើយច្បាស់ជាចលាចលនៅក្នុងរាជធានីយើងត្រូវតែចេញពីទីនេះ ចាំមួយផ្លែននៅពេលនេះខ្ញុំបានយកភ្នែកចម្លែករបស់ខ្ញុំមកវិញហើយខ្ញុំអាចប្រើធម៌ពលខ្ញុំធ្វើឲ្យយន្តតានមានរូបរាងឡើងវិញ ក្រែងពួកយើងធ្លាប់និយាយគ្នាហើយបើសិនជាលោកធ្វើឲ្យគេចេញមកដូចជាបថុយពេកហើយក្រៅពីនេះពួកយើងទាំងពីរនាក់មកទីនេះបានតែម្នាក់ទៀតតែលោកគិតថាអ្នកដទៃសង្ស័យទេពួកយើងចាំនិយាយគ្នាបន្តពីចាក់ចេញណា ឆាប់សិនពេលនេះនៅក្នុងបន្ទប់សម្ងាត់ខ្ញុំបានកត់សម្គាល់ឃើញអ្វីចម្លែកជាក់ស្ដែងខ្យល់បានឈប់តែស្ទប់ការរបស់ខ្ញុំនៅតែដាច់ដល់កំពូលឡនោះគឺមិនធម្មតាទេប្រហែលជាមានអាវុធវេទមន្តអីលាក់នៅក្នុងនោះហើយ អាវុធបុរាណលីឈិនវានឹងបើស្រូបអ្វីម្យ៉ាងដែលចេញមកហើយនឹងផ្សែងដែលបានចេញមកនោះ ប្រហែលជាលីឈិនត្រូវលាក់នៅក្នុងឡភ្លើងពួកយើងត្រូវទៅឆាប់ទៅមើលតែ អ្នកនាងទេ មិនគណិតពីក្លាហានម្ល៉េះហ៊ានធ្វើរឿងបែបនេះនិយាយទៅតើហេតុអីបានជាពួកឯងចង់ធ្វើបាបគេ លោកម្ចាស់អត់ទោសឲ្យខ្ញុំផងពួកយើងលួចអាវុធទឹកនៅក្នុងដំណាក់អ្នកម្នាងតែទ្រង់បានឃើញពួកយើងដូច្នេះពួកយើងមានតែធ្វើបែបនេះ អ្នកប្រុសខ្ញុំអរគុណអ្នកប្រុសណាស់ដែលអ្នកប្រុសបានជួយជីវិតឲ្យខ្ញុំរស់គុណនេះខ្ញុំមិនអាចសងបានឡើយខ្ញុំចង់ប្រកល់វត្ថុមួយយ៉ាងជូនអ្នកប្រុសដើម្បីជាការសងគុណដែលអ្នកប្រុសបានជួយខ្ញុំលើកនេះ យ៉ាម្នាងខ្ញុំក៏កំពុងទៅរកមើលវត្ថុទឹកនោះដែរអញ្ចឹងអរគុណអ្នកម្នាងហើយណា ស្ដេចអានទូមិនត្រឹមតែបង្ខំឲ្យខ្ញុំធ្វើស្នាមរបស់ទ្រង់ទេប៉ុន្តែទ្រង់ក៏បានរកឃើញលិឈិនរបស់ខ្ញុំព្រោះតែចង់ធ្វើជាម្ចាស់ទ្រង់សម្លាប់មនុស្សនៅក្នុងប៉ារបស់ខ្ញុំវត្ថុទឹកនេះមានធម៌ពលណាស់បើវាចេញមកខ្យល់ត្រូវបឺតចូលបញ្ឈប់អាប់ភ្លាមធូលីទាំងអស់ត្រូវខ្ចាត់ខ្ចាយវត្ថុទឹកនេះមិនដែលទទួលស្គាល់អ្នកណាទេជាអ្នកហាត់យុទ្ធសិលដឹងថាវត្ថុទឹកទាំងអស់គឺមានវិញ្ញាណព្រោះតែវាទទួលស្គាល់ម្ចាស់ហើយវាប្រហែលជាមានតាក់ទងនឹងអ្នកប្រុសវាតែទទួលយកទៅ បារាណនេះបង្ហាញខ្លួនទេរងចាំចាក់ចេញពីវាំងលោកត្រូវត្រៀមអាហារឆ្ងាញ់និងសភៅរឿងព្រេងដើម្បីអរគុណខ្ញុំណា ខ្ញុំបានលើកថាសិបអូនທາງស្មោះត្រង់និងមានសេរីភាពងាយស្រួលមិនប្រកាន់តែមើលទៅដូចជាខ្លាញ់ខ្លាយដែរ មើលទៅសិស្សច្បងស្អីក៏មិនយល់ពីខ្ញុំដែរខ្ញុំចំនួនលោភលន់ហើយនឹងចិត្តចង្អៀតមិនចាំបាច់និយាយថាវាជាសំណប់ទេសូម្បីតែផ្កាមួយក៏ខ្ញុំរក្សាទុកដែរ
ខ្ញុំមិនអាចទៅអ្នកផ្សេងទេ វត្ថុទឹកនេះត្រូវមានជំនាញក្នុងការគ្រប់គ្រងដើម្បីប្រាំអំណាចឲ្យបានខ្លាំងបើមិនអញ្ចឹងទេនោះវាដូចជារបស់ធម្មតាព្រះអង្គអានទូប្រញាប់លួចយករូបមន្តពីខ្ញុំនៅក្នុងបរិបទខ្ញុំខ្លាំងណាស់ខ្ញុំចង់ដឹងថាតើលោកព្រមចំណាយពេលបន្តិចទៀតដែរទេ មើលទៅអ្នកមនាងចង់និយាយថាយល់ព្រមឲ្យរូបមន្តមកពួកយើងលុះត្រាពួកយើងកាពីអ្នកមនាងមើលតបៈវិញមែនទេ ព្រះអង្គអានទូបានសោយទីបង្គត់ហើយគ្មានអ្នកណាធ្វើបាបខ្ញុំទៀតទេខ្ញុំចង់តបៈខ្ញុំវិញដើម្បីជួយលោកគ្រូខ្ញុំណាស់ក៏ប៉ុន្តែបាក់ខ្ញុំនៅឆ្ងាយការធ្វើដំណើរមានការលំបាកខ្ញុំម្នាក់ឯងមានការភ័យណាស់ របស់នេះបានជួយជីវិតខ្ញុំអរគុណណាស់ដែលបានឲ្យខ្ញុំនឹងជូនដំណើរអ្នកមនាងត្រឡប់ទៅវិញ ព្រោះតែសឹងតែមិននៅទីនេះទេខ្ញុំមានរឿងចង់ប្រាប់លោករឿងក្នុងវាំងបានបញ្ចប់ហើយខ្ញុំចង់នាំយិនតានទៅផ្ទះវិញ បើគេនៅរឹងរូសត្រូវបន្តការអប់រំ គេជាសមាជិកនៅភ្នំយៈឡានគេមិនត្រូវការលោកទេលោកប្រាប់ពីអ្វីដែលគេត្រូវធ្វើតទៅ ចាក់សោជាចំហៀនបញ្ជាក់ថាគេជាបិសាចរបស់ លោកឆាប់ដកវិតមុនចេញបើមិនចឹងទេខ្ញុំនឹងសម្លាប់លោក លោកចង់និយាយថាចង់ឲ្យខ្ញុំសាកល្បងជាមួយលោក អញ្ចឹងសាកមើលទៅ ពួកគេចាប់ផ្ដើមម្ដងទៀតខ្ញុំមិនហ៊ានប៉ះពាល់ដល់អ្នកទាំងពីរទេវាជាការប្រយុទ្ធអរវិញស្ដាច់បិសាចតូចតាច់មិនហ៊ានលោកដែរទេ លោកចង់នាំគេទៅលោកមានកំណត់ចង់សាសួរគេទេ ល្អអញ្ចឹងពេលនេះលោកអាចស្ដាប់ពីចំណាយរបស់គេបានតើគេគិតបែបណាទម្លាក់ខ្លួនចេញមកនិយាយ តែបំផុតខ្ញុំបានចេញហើយខ្ញុំខ្លាចជារូបរាងដើមយូរហើយតែរបស់ខ្ញុំនៅតែមិនអីហាត់អីក៏មិនដែរឈ្កុតនេះនៅទៀតមិនអីទេនៅទីនេះចាស់ កុំបារម្ភអីលៀនឈីងនៅតែស្អាតជានិច្ច ខ្ញុំចង់សាកមើលថាតើមានធម្មពលឬក៏អត់ចុះទៅសិលបិសាចនេះជាណាហេតុអីនៅទីនេះ ខ្ញុំ គេ គឺ ជាបិសាចតូចដែលខ្ញុំចាប់បានកាលពីលើកមុនតែងតែលាក់ខ្លួននៅក្នុងដៃរបស់ខ្ញុំគេលឺអ្វីដែលនៅក្នុងរាជវាំងដូច្នេះគេដឹងថានាងគឺជាណានាគេចិត្តល្អមិនដែលធ្វើបាបណានាទេកុំបារម្ភអី អ្នកប្រធានខ្ញុំនិយាយការពិតមិនមានការបារម្ភអ្វីទេអ្នកនាងឈ្មោះអ្វីដែរទៅ ខ្ញុំឈ្មោះយិនតានអរគុណដែលនាងផ្ដល់តម្រុយដល់ពួកយើងធាតុបរិរបស់ស្ដេចអានទូត្រូវលាបតដាង មិនបាច់គួរសមពេកទេខ្ញុំក៏ចង់អរគុណអ្នកទាំងអស់គ្នាដែលបានជួយខ្ញុំកាលពីលើកមុនដែរ មិនអីទេនេះជាអ្វីដែលខ្ញុំត្រូវធ្វើ យិនតានខ្ញុំបានសាកល្បងប្រលឹងវិតមុនរបស់គេរួចហើយឃើញថានាងគ្មានធម្មពលវិតមុនអ្វីទេចុងក្រោយនេះនាងបានចេញផុតពីកណ្ដាប់ដៃថែងជើហើយទៅផ្ទះវិញ សង្កត់គឺជាភ្ញៀវកុំរំខានដល់គេអីជាតានតែងតែបម្រើខ្ញុំដូច្នេះគេត្រូវតែនៅ ថែងជើឯងភ្លេចកិច្ចការរបស់ឯងហើយឯងគឺត្រូវមានភារកិច្ចដ៏ធំមួយទៀតហើយមនុស្សនៅបិសាចគឺខុសគ្នាមិនថាមានការស្ទាក់ស្ទើរយ៉ាងណាទេយ៉ាងណាក៏ឯងត្រូវបែកពីគេដែរខ្ញុំជឿថាឯងពិតជាយល់ ទៅឬនៅវាអាស្រ័យទៅលើឯងទេយ៉ាងណានៅតែសួរពីការសម្រេចចិត្តរបស់គេ កាន់ចាក់បានទេអត់ខ្ញុំនិយាយប្រមាណម៉ាត់ទេតាមប៉ាត់បន្ទាប់មកខ្ញុំទទួលប័ណ្ណពិសោធន៍នៅភ្នំភូមិគ្រឹះតកុលស៊ីនបាក់សៃលេងសៀវនឹងរឿងនៅក្នុងវាំងខ្ញុំក៏យល់ដែរពីការឈឺចាប់នៅពេលដែលបាច់គ្នាជាមួយនឹងមិត្តនៅការសងសឹកសម្រាប់មិត្តប៉ុន្តែបន្ទាប់ពីរឿងទាំងអស់នេះហើយខ្ញុំនៅមានសំណួរជាច្រើនកិច្ចការរបស់មនុស្សនៅតែមានការសង្ស័យជាច្រើនដូច្នេះខ្ញុំគិតថាខ្ញុំត្រូវធ្វើដំណើរទៅកន្លែងផ្សេងទៀតដើម្បីសរសេរពីរឿងនេះ ដូច្នេះនាងមិនចង់ត្រឡប់ទៅភ្នំយៈឡានទេ ចង់
ត្រឡប់ទៅវិញទីនោះគឺជាផ្ទះរបស់ខ្ញុំប៉ុន្តែមិនមែនពេលនេះទេក្រែងពួកយើងចាប់ពីលើភ្នំធ្វើអំពើល្អឯងម្យ៉ាងទៀតខាងចៅបានសន្យាថានឹងនាំទ័ពត្រឡប់ទៅវិញមិនងាយស្រួលទេសម្រាប់មនុស្សពីរនាក់ហេតុអីក៏ពួកយើងមិនទៅជាមួយគ្នាទេពួកយើងអាចសប្បាយជាមួយគ្នាអាចមើលថែគ្នាទៅវិញទៅមកតែគិតយ៉ាងម៉េចដែរទេខ្ញុំគិតថាគួរតែគោរពតាមការសម្រេចចិត្តរបស់គេហើយយិនតានខ្ញុំយល់ព្រមជាមួយនាង褪色的回忆是月落如霜，满地碎木枯黄，会走出一滴泪吞海银浪，执迷于遗忘。走到从此天各一方，走到你乡，回过头为我生遗忘。催眠的缘分在暗夜里藏，青子落晚香，寂寞的汤烫出思念的伤，遗忘岁月凉，洗尽纤尘仍有你依稀模样，轮转中为思念疯长。一世繁华人间一场落花风，平添一池落花中，看破红尘的眼红。你是遥遥天上一捧秋月容，只敢萧洒不敢浓，梦中有两人与共。与君别后，云上我下，转眼秋，山海无路万行舟，欲别还休，几时都不够。情根未休，烟火岸上有白首，一朝天涯熬红豆，去到人间尽修好时候，再开人